តែខ្ញុំសួរថាយើងរស់នៅមួយគាត់ខ្ញុំកក់ក្ដៅអត់ខ្ញុំកក់ក្ដៅខ្ញុំមិនដែលបារម្ភពីអីទេតែដល់ពេលអត់ពីគាត់ខ្ញុំមានអារម្មណ៍ថា កក់ក្ដៅបើអត់ដែរបាត់ពីគ្នាមកចំហៀនដែរផងនឹងនៅមួយគ្នារហូត អត់ដែលបែកគ្នា អត់ត្មង ខ្ញុំនៅ អើយបងមានបងនិយាយអស់ហើយរឿងថាឲ្យគាត់មិនមិនទៅបងឯងមើលតូនអូនណាប្តីបងមកប្រកែកនិយាយអញ្ចឹងទៅបងបងការជំនួយចំការ ជឿថា ប្តីបងក៏ធ្លាប់និយាយដែរថាបងគេទៅសើថារឹងមាំរឹងមាំហ្នឹងគឺដោយសារមានប្តីដែរទេសក់អត់ប្តីហ្នឹងមុនទ្រុនទៅដែរ ទៅឬយើងតែងតែជួបរឿងផ្សេងផ្សេងតែយើងមានជីវិតប្តីប្រពន្ធយើងយ៉ាងណាក៏យើង OK ដែរយើងធូរដែរតែដល់ខ្ញុំបាត់បង់គាត់ទោះខ្ញុំខ្លាំងប៉ុណ្ណាទោះខ្ញុំជោគជ័យប៉ុណ្ណាក៏ជីវិតមិនជោគជ័យចានិយាយថាពីជីវិតយើងខ្ញុំមានអារម្មណ៍ថាយើងអត់មានជោគជ័យទេ មកពីដួងវិញ្ញាណរបស់គាត់ហ្នឹងគឺមានតែប្តីគាត់ទេនៅក្នុងនៅក្នុងខ្លួនរបស់គាត់ដែរ នេះនេះទីតនិចដែរ ចា និយាយខ្លួនឯងវិញណាស្មោះស្នេហ៍ អូបើនិយាយស្មោះស្នេហ៍មែន រ៉ូសរ៉ូសរ៉ូស និយាយថាមិនក៏បាត់បោះគាត់យើងថតអត់ទាន់ទេមិញអាគេអាបើឥឡូវណៃឥឡូវណៃអូណៃបកែនេះមួយទៅឥឡូវណៃបកែនេះមួយទៅណាបកែអីគេបកែកាត់មួយទៅបកែធ្វើចិត្តមួយទៅអាយើងថតឡើងវិញអត់ដូចគាត់ អត់ដូចទេអត់ អត់ដូចទេអត់ដូចត្បូង ឥឡូវមានថតចុះ ដូចតែទីទៅ ណៃ ខ្ញុំមិនដែលស្មោះស្នេហ៍ស្រាប់អញ្ចឹងណា ហើយជួបរឿងអញ្ចឹងទៀតហើយប្តីល្អទៀតទៅម្ដង អូរីតនិចហ្មងតិចនិចហ្មងមើលតិចនិចមើលតិចនិចហ្មង ខ្ញុំមិនដែលមានសង្សារទេខ្ញុំមានប្តីយកមក គាត់មានទេ ហើយប្តីខ្ញុំគឺជាបុរសទី1ដែលខ្ញុំស្រឡាញ់ដល់ចឹងវាធ្វើឲ្យខ្ញុំពិបាក បងមានអីទេបងមានតែ អត់មាន ព្រួយជំនួស អត់មាន អូន ពាក្យនិយាយ បើមានព្រួយជំនួសអូនអូនគេងពីរយប់ចង់និយាយថាក្នុងមួយយប់2ម៉ោងតិចខ្លាំងណា ខ្ញុំជាមនុស្សបកែនិយាយលើកទឹកចិត្តគាត់ធ្លាប់បាទកាលពីគាត់ការហ៊ាននៅគាត់អត់សប្បាយចិត្តមួយហ៊ាក៏ភាសាមួយខ្ញុំផ្ដល់យោបល់អត់អីណាគាត់ល្អហ៊ាវិញណាតែដល់ពេលអឺហ៊ាស្នាប់ទៅខ្ញុំមិនដឹងថាលើកទឹកចិត្តរបស់គាត់ព្រោះឯដោយសារចេះដួងវិញ្ញាណរបស់គាត់ទាំងអស់ដេកដើរឈរអង្គុយខួរក្បាលកែភ្នែកអីគឺថាប្តីទាំងអស់ហើយចឹងធ្វើតាពាក្យលើកទឹកចិត្តរបស់យើងគេថាថ្ងៃនៅក្មេងមានអនាគតផ្សេងដែលល្អខ្ញុំមិននិយាយចឹងអត់កើតទេដោយសារហ៊ាល្អពេកចឹងមានតែមិនដឹងថាត្រូវលួងវត្តរបៀបម៉េចលួងយកកូនមកលួងក៏ និយាយទៅហ៎បង អត់សំខាន់ដូច ពី ប្តី អ្នកខ្ញុំណាបើថានៅរស់វិញអត់អាចអត់គ្នាបានគាត់ក៏អត់អាចអត់ខ្ញុំបានខ្ញុំក៏អត់អាចអត់គាត់បាន មានមួយមានពីរអត់ទៅណាទាំងអស់ ដូចតតាហ្នឹងអញ្ចឹងទៅណាទៅមួយគ្នាមួយគ្នាអញ្ចឹងឲ្យខ្ញុំខ្ញុំទៅទៀតបើកហាងគាត់មានឲ្យបើកណា អារម្មណ៍គឺថាយើងស្រឡាញ់គ្នាតែអញ្ចឹងណា ចាគឺគេហៅស្នេហាពិត តែទេវតាបានបានប្រដប្រាស់ខ្ញុំ ត្រូវមកអញ្ចឹងហ្មងនេះបងចយមកនេះហើយទៅណាទៅទៅមួយខែបែបគាត់អត់មានគេមួយថ្ងៃហើយមកវិញមកវិញមកវិញដូចអ្នកខ្លះដូចអ្នកខ្លះប្រពន្ធក៏ចឹងប្រពន្ធទៅណាទៅទៅអត់នេះប្រពន្ធគេទៅណូនទេតា ច្រើនអូនឡាញ់ ចា កូនគួយគេង2ម៉ោងតិចទៀតអូនតិចទៀតសិនជាអូនជឿខ្លួនឯងតិចទៀតសំបីតែ1នាទីតែធ្វើឲ្យឯងគេងលក់នោះក៏អត់គេងដែរពួកអីបងបាត់ពិសោធន៍ផ្ទាល់ហើយ ទេក៏អើបើឲ្យខ្ញុំទៅដោយសារខ្ញុំសម្រាប់ខ្លួនហ្មងអាហ្នឹងក៏លោកឲ្យទៅធေါ်សម្រាប់គេឲ្យខ្ញុំទៅអញ្ចឹងហ្មងទៅដោយសារឈឺដោយសារអីអញ្ចឹងហ្មងទៅកុំឲ្យថាដោយសារយើងសម្រាប់ខ្លួនអីវាពិបាកអញ្ចឹងឲ្យវាទៅថាដោយសារឈឺដោយសារអីគេព្រោះទៅឈួតអញ្ចឹងហ្មងទៅហើយទៅអញ្ចឹងហ្មងទៅ បីជោគជ័យហើយមិនឯងសុំគេចាក់ឆ្នាំស្រុកបែបឆ្នាំហ្មងរឹងគ្រប់ មានតា ចឹងមកថាចេះ មានតា អឺរាល់ថ្ងៃហ្នឹងខ្ញុំប្រាប់នេះតាខ្ញុំថាចេះ ចាក់ឲ្យសន្លប់ ឥឡូវគេឥឡូវយើងចូល ដល់ ដល់ មែនអត់ឬគេតែនិយាយទេ អត់ទេបើឯងជឿអីឥឡូវខ្ញុំខ្ញុំទៅតាមផ្លូវមកខ្ញុំនិយាយតែថាគេឥឡូវខ្ញុំចង់ខ្ញុំជឿចង់ជឿផ្នែកមុនអាគមអីឥឡូវហ្នឹងខ្ញុំខ្ញុំចង់ទៅរកគ្រូហុងស៊ុយឬក៏គ្រូធ្វើអំពើអាបស្មុកអីក៏ដោយធ្វើឲ្យគាត់បាត់ការចងចាំអារឿងអារឿងពីមុខអារឿងពេលហ៊ីមកពីថ្ងៃហៀសាទៅនេះវិញណាឲ្យឲ្យគាត់ភ្លេចត្រឹមហ្នឹងមកឲ្យគាត់ចាំពីថ្ងៃថ្មីមក អត់ទេមែនបង ចង់ បើសិនជាមានអីថាឲ្យខ្ញុំខ្លាចទៅជាមនុស្សថ្មីខុសក្បាលខ្ញុំមិនមែនជាខ្ញុំណាខ្ញុំសុកចិត្តខ្ញុំសុកចិត្តខ្លាចទៅជាមនុស្សថ្មីព្រោះអីដោយសាររាល់ថ្ងៃខ្ញុំឈឺចាប់ហើយខ្ញុំបាទខ្ញុំសុកចិត្តបើមានការចងចាំអីខ្ញុំទុកតែរាងកាយកូនខ្ញុំមើលបានហើយនិយាយមែនខ្ញុំអត់ចង់ការមានការចងចាំ ឥឡូវយទៅយើងទៅរៀនអាគេហៅធរអីគេដែលធ្វើបាយកម្មដ្ឋានអីគេជំនាញសោះ ខ្ញុំទៅនឹងតាព្រមសបាយហ្មង គេចា ភ្លេចការចងចាំតែកុំឈួតណាឈួតកូនពិបាកមើលតែថាយើងដឹងក្តីតែគ្រាន់ថាយើងវាអត់មានការចងចាំអីចាស់យើងដូចជារបៀបមនុស្សហ៎មនុស្សតែគ្រាន់ថាអ្នកថ្មីអញ្ចឹងណា ឥឡូវសំខាន់គួយរនឹកវិធីសាស្ត្រធ្វើមកឲ្យគាត់ភ្លេចឲ្យគាត់កាត់ចិត្តបានអញ្ចឹងចេះរនឹកចេះតែរនឹកហ្មង